រៀបការថ្ងៃស្រីប្រហាចិន្តារបស់បងស្រីអស់បំណងពេកកែប្រែក្នុងចោបងឲ្យខ្លោយផ្សាបាត់ចិត្តសង្សារទៅរៀបការគូថ្មីឆ្លើយតបសំដីគេThank you.
ូនអើយអូនសុខខាងពលាំងពអទាំងបួនកាត់មានដល់អូនឲ្យបានដល់កូនចាំង